chia bàn tỏ thiết cho đó vẹn tỷ phí cô tỷ bảy lời bà thiên ở bót mà nụ kháng cứ thua ca kháng mà nụ xói cứ thua ca xói ta mà nụ kháng cứ thua ca kháng mà nụ xói cứ thua ca xói mẹ đại tế ta cả nạ thật bật đây nâng ông bà thiên chẳng mũ chưa tế đảm bếch mai nó xùm nguồn ní xong rồi chơi bài khăn rì cô tỷ bảy lục sợi không chưa lái chưa bài khăn rì xó nâng lục sợi khuất sổ trầm ba vót chiếc bay khả năng đến bảy sai lao mà thua ca bỏ sai chả xôn bay khả năng đến chẳng phí nâng cái nãy cam ca bê đồng lại chẳng ốc triệu vẹn tìm muối cứ chỉ vẹn xôn xa con rõ bây giờ tìm bây lưu xin lấy chuông mà này thẳng ốc mong hỏi chứ nét xong bài khăn rí tìm muối lúc rấy không chưa lái là thua ca con trô và thêm là bót mà nụ kháng cứ thua ca kháng mà nụ xói cứ thua ca xói rồi dạp về bây giờ tìm xong rồi chừng chà chị bà thông nhưng khi nhóm xong ở con khăn cả nạc cam bà ca đài bàn đầy thằng viên đi chay phần tụ đài khi nhóm mọ ca màu lực tìm bí chà ở con nhóm xong bỏ lại đôi tỏ tờ chà xâm rạp niên khi nhóm ការឈរលើប្រធានបទមនុស្សខ្លាំងធ្វើការខ្លាំងមនុស្សខ្សោយធ្វើការខ្សោយចាអឺអង្គប្រជុំព្រឹកមិញចែករំលែកតាក់ទងជាមួយនឹងប្រសកថាផ្សេងផ្សេងពីអាយដាមឬក៏លោកជំទាវចាលោកជំទាវនាយករដ្ឋមន្ត្រីគឺយើងជជែកធំទៅលើប្រធានបទមនុស្សខ្លាំងដោយឡែកថ្ងៃនេះផ្ទាល់ក៏យើងជជែកពិភាក្សាអំពីការកសាងខ្លួនឯងឲ្យមានទម្លាប់ធ្វើការខ្លាំងខ្លាដែរចាចុះខ្ញុំស្របទៅលើបដិសេធខ្លាំងខ្លាំងគឺជាអ្វីអ្វីដ៏អស្ចារ្យមែនទែនចាមានតែយើងខ្លាំងទេទៅព្រោះសារយើងខ្លាំងមានតែយើងខ្លាំងទេទៅក្រុមហ៊ុនយើងខ្លាំងមានតែយើងខ្លាំងទេទៅប្រទេសជាតិយើងខ្លាំងមានតែយើងខ្លាំងទេទៅគេជួយយើងមែនអត់បងប្អូនចាអញ្ចឹងខ្ញុំចង់ខ្ញុំស្រោប 100% ទាំងថាមនុស្សខ្លាំងធ្វើការខ្លាំងខ្ញុំសូមលើកឧទាហរណ៍តាក់ទងជាមួយនឹងលោកប្រធានប្រដីលោកប្រធានប្រដីម៉ៅសិតុងចាលោកទាំងអស់គ្នាស្គាល់លោកប្រធានប្រដីម៉ៅសិតុងទេចាចាលោកគឺជាបុគ្គលម្នាក់ដែលមានធម្មពលបញ្ញាស្មារតីសុខភាពនិងយុទ្ធសាស្ត្រខ្លាំងដើម្បីច្បាំងឲ្យប្រទេសជោគជ័យចានៅក្នុងសម័យ1949លោកសិនជីងពីងដែលគេធ្វើនិមិត្តសញ្ញាថាជានិមិត្តសាធារណរដ្ឋចិនគាត់គឺជាមនុស្សដែលស្រឡាញ់សុខភាពស្រឡាញ់ការរៀនសូត្រស្រឡាញ់ការអភិវឌ្ឍនិងស្រឡាញ់ការតស៊ូបដិបត្តិដើម្បីគ្រប់គ្រងប្រទេសអាណានិគមទាំងមូលឲ្យជោគជ័យលោកស្រឡាញ់សុខភាពខ្ញុំចង់បញ្ជាក់ថាដើម្បីឲ្យលោកធ្វើការខ្លាំងគឺលោកហាត់ប្រាណហែលទឹក500ម៉ែត្រឆ្លងទន្លេដើម្បីជានិមិត្តរូបថាយើងត្រូវតែខ្លាំងយើងត្រូវតែស៊ូតតែមានសុខភាពទើបយើងធ្វើបានហើយថែមទាំងពេលមេឃភ្លៀងត្រជាក់ខ្លាំងនៅរដូវត្រជាក់គឺគាត់ពាក់អាវធម្មតាស្លៀកតខោទេដើម្បីឲ្យសុខភាពគាត់ខ្លាំងសុខភាពគាត់ខ្លាំងគាត់ដឹកនាំប្រទេសបានខ្លាំងសំនឹងសុភាសិតចិនគឺគេផ្ដោតទៅលើភាពខ្លាំងតែម្ដងចាយើងសុខភាពខ្លាំងយើងជោគជ័យខ្លាំងយើងបញ្ញាស្មារតីមោះមុតដឹកនាំយុទ្ធនាការប្រយុទ្ធធ្វើអ្វីក៏ជោគជ័យដែរគឺជាមនុស្សដែលមានធម្មពលចំណែកមនុស្សខ្សោយវិញលោកតាណាត់ប៊ុនឌឿនលោកតាអៃដាមណាត់ប៊ុនឌឿនគាត់ក៏បានមានប្រសាសន៍ថានៅពេលដែលយើងជាអ្នកដឹកនាំហើយគេគ្រាយើងមកយើងទឹកឯហ្នឹងយើងខ្សោយការចងចាំយើងខ្សោយទាំងការភ្នែកយើងខ្សោយទាំងការស្ដាប់តែយើងដឹកនាំគេយ៉ាងម៉េចអញ្ចឹងកាលនេះខ្ញុំនៅតែគំទោថាអ្នកខ្លាំងធ្វើការខ្លាំងអ្នកខ្សោយគឺធ្វើការខ្សោយទោះជាយ៉ាងណាក៏ដោយមនុស្សគ្រប់គ្នាគឺប្រាថ្នាសុខភាពដើម្បីធ្វើការខ្លាំងដោយមិនចង់បានអត់មានសុខភាពហើយយើងធ្វើការខ្លាំងទេគ្មានតណាប្រាថ្នាដោយទាំងរូបខ្ញុំទាំងអ្នកណាទាំងអស់គឺសុខភាពសំខាន់ណាស់គឺយើងផ្ដោតតើសុខភាពខ្លាំងទើបយើងមានអ្វីៗគ្រប់យ៉ាងបើយើងសុខភាពខ្សោយគឺយើងខ្សោយហើយត្រប់នឹងទ្រឹស្ដីប្រពុតថាបើអ្នកគ្មានសុខភាពអ្នកគ្មានអ្វីៗគ្រប់យ៉ាងចាសូមអរគុណចាចាសូមអរគុណប៉ែកខណ្ឌរីគមត្រនិងសូមអធិស្ឋានសូមអង្គពិធីទាំងមូលរក្សាភាពស្ងៀមស្ងាត់ជាបន្តសូមអញ្ជើញប៉ែកខណ្ឌរីបដិសេធឡើងធ្វើការបដិសេធប្រធានបទមនុស្សខ្លាំងគឺធ្វើការខ្លាំងមនុស្សខ្សោយគឺធ្វើការខ្សោយរយៈពេល3នាទីសូមអញ្ជើញជម្រាបសួរអង្គពិធីទាំងមូលចាថ្ងៃនេះខ្ញុំមានអារម្មណ៍សប្បាយរីករាយមែនតើបងហើយជាពិសេសបដិសេធខ្ញុំពិតជាបដិសេធមែនទែនដែលលើកឡើងថាមនុស្សខ្លាំងគឺធ្វើការខ្លាំងមនុស្សខ្សោយគឺធ្វើការខ្សោយហើយខ្ញុំមកទីនេះមិនបដិសេធដល់ឥតហេតុផលទេដូចលោកតា
Andrew Carnegie ក៏តែងនិយាយថាមនុស្សដែលឥតមានហេតុផលគឺជាមនុស្សភ្លីភ្លើអញ្ចឹងខ្ញុំនឹងមកជាមួយនឹងហេតុផលមួយចំនួនថាហេតុអីបានជាខ្ញុំបដិសេធចា៎ចំណុចទី1ខ្ញុំគិតថាមិនមែនឲ្យតែមនុស្សខ្លាំងទាំងអស់សិតតែធ្វើការខ្លាំងហើយមនុស្សខ្សោយសិតតែធ្វើការខ្សោយទេយើងត្រូវគិតត្រឡប់ទៅវិញនៅក្នុងប្រធានបទនេះខ្លាំងខ្លាំងលើអីខ្សោយខ្សោយនៅលើអីចា៎អញ្ចឹងមិនមែនឲ្យតែមនុស្សខ្លាំងធ្វើការខ្លាំងទេខ្ញុំមើលឃើញមនុស្សដែលសាមញ្ញធម្មតាធ្វើការខ្លាំងដែរដូចខ្ញុំខ្ញុំអត់តាន់ល្បីឯងផងខ្ញុំអត់តាន់ខ្លាំងខ្លាណាស់ណាផងខ្ញុំគ្មានឈរនៅក្នុងតួនាទីរាជរដ្ឋាភិបាលណាដែលអស្ចារ្យផងខ្លាំងផងតើហេតុអីខ្ញុំអាចធ្វើការខ្លាំងខ្លាបានបទពិសោធន៍ជីវិតខ្ញុំតាំងពីតូចមកខ្ញុំធ្វើការតាំងពីអាយុ8ឆ្នាំកិច្ចការងារផ្ទះអីខ្ញុំស្គាល់សួរថាខ្ញុំសាមញ្ញឯងក្មេងស្រីអាយុ8ឆ្នាំហ្នឹងបទពិសោធន៍របស់ខ្ញុំតើខ្ញុំអាចធ្វើការងារខ្លាំងបានចាចឹងមិនមានន័យថាមនុស្សខ្លាំងធ្វើការខ្លាំងមនុស្សខ្សោយធ្វើការខ្សោយទេខ្ញុំអត់ជឿសោះត្មងចាហើយចំណុចទី2ខ្ញុំក៏ធ្លាប់ឃើញច្រើនដែរបទពិសោធន៍មនុស្សដែលមានការខ្សោយរាងកាយគាត់ធ្វើការខ្លាំងបានដែរតាខ្ញុំឃើញបងមិញនិយាយថាមនុស្សខ្សោយកំហើញគេដើរមកគ្រាមនុស្សខ្សោយការស្ដាប់មិនអាចធ្វើការខ្លាំងអត់ទេខ្ញុំមើលឃើញនេះខ្ញុំលើកជាឧទាហរណ៍មួយលោក Dick ហើយនឹង Rickគឺជាឪពុកនឹងកូនហើយកូនប្រុសរបស់គាត់គឺកើតជំងឺគេហៅថាពិការចលនាខួរក្បាលតាំងពីនៅក្នុងផ្ទៃដែលគ្រូពេទ្យបាន suggest មានណែនាំឲ្យគាត់នឹងរំលូតកូននឹងចេញដោយសារតែកូនគាត់មានជំងឺពិការចលនាខួរក្បាលប៉ុន្តែគាត់បានពិភាក្សាទៅចែកគ្នាជាមួយនឹងក្រុមគ្រួសារប្តីប្រពន្ធគាត់ថាគាត់នឹងទុកកូននឹងហើយគាត់នឹងចិញ្ចឹមកូននឹងដោយមានលក្ខណៈដូចជាកូនដែលធម្មតាអញ្ចឹងអញ្ចឹងរិកគាត់មានក្តីសម័យមួយគាត់ខ្សោយផ្នែករាងកាយគាត់អត់អាចធ្វើចលនាបានទេពីជំងឺហ្នឹងប៉ុន្តែគាត់នឹងឪពុកគាត់បានធ្វើឲ្យសហរដ្ឋអាមេរិកបង្កើតរូបចម្លាក់របស់គាត់និងឪពុកគាត់និងគាត់ឲ្យធ្វើឲ្យកក្រាក់ពេញសហរដ្ឋអាមេរិកបើសិនអ្នកទាំងអស់គ្នាចង់ច្បាស់តិចទៀតតាមដានជាមួយខ្ញុំចា៎អរគុណចា៎ចា៎សូមអរគុណសូមរីស្រោចូលមួយសនួរទៅកាន់បច្ចេកទេសបរិស័ទមិនអោយលើសមួយនាទីសូមអញ្ជើញចា៎សូមអរគុណចា៎ខ្ញុំសួរវិញចា៎ក្នុងនាមបងក៏ជាថ្នាក់ដឹកនាំក្នុងនាមយើងខ្ញុំក៏ជាថ្នាក់ដឹកនាំយើងទាំងអស់គ្នាក៏ជាថ្នាក់ដឹកនាំសម្រាប់ជីវិតខ្លួនឯងចា៎នៅពេលដែលយើងអស់អារម្មណ៍អស់បណ្ដាថាកាយសម្បទាយើងមិនរងមួនមិនមមួនសូម្បីតែមានការអង្គប្រជុំសូម្បីតែមានការប្រឹងប្រែងធ្វើបីមួយយើងអត់មានឱកាសយើងតឹកតឹកហើយយើងចុកយើងរយយើងឈឺហើយទាំងកាយភ្នែកយើងក៏អត់មើលបានឃើញហើយនឹងការស្ដាប់របស់យើងក៏ខ្សោយ memory ក៏ខ្សោយតើយើងធ្វើជាដាក់ដឹកដឹកនាំតើយើងអាចដឹកនាំក្រុមហ៊ុនជោគជ័យទេតើយើងជាគំរូមួយជោគជ័យទេបើសុខភាពយើងខ្សោយកាយសុខភាពយើងមិនគ្រប់គ្រាន់តើយើងដឹកនាំយ៉ាងម៉េចតើយើងមានកម្លាំងអីដើម្បីដឹកនាំគេឲ្យជោគជ័យចាសូមជួយបងប្អូនសិនចាអរគុណច្រើនបងចង់ប្លង់ខ្ញុំហ្មងចាចាសូមជួយនឹងចាអរគុណច្រើនអញ្ចឹងខ្ញុំឆ្លើយទៅបងមិញដូចខ្ញុំនិយាយអញ្ចឹងថាសូមចា៎បែកខាងនេះបរិស័ទឆ្លើយរយៈពេល3នាទីហើយសួរមិនអោយលើសមួយនាទីចា៎ចា៎សូមអញ្ជើញអរគុណអញ្ចឹងបងអរគុណហើយលើកសំណួរមកចង់ប្លង់មកខ្ញុំនឹងបានទទួលហើយចា៎អឺខ្ញុំបានលើកបង្ហាញបងមិញនេះគាត់ខ្សោយផ្នែកចោលគេហៅថាគាត់មានចំនួនពិការចលនាខួរក្បាលអញ្ចឹងគាត់អាចធ្វើចលនារាងកាយបានទេប៉ុន្តែគាត់នៅសល់អីរបស់អីដែលគាត់មានខួរក្បាលការគិតគំនិតបញ្ញាឆន្ទៈគាត់នៅមានចាបងគាត់បានសួរឪពុករបស់គាត់ណាថ្ងៃមួយពេលដែលគាត់មានប្តីសម័យគាត់សួរប៉ាប៉ាចង់រត់ម៉ារ៉ាតុងមកខ្ញុំអត់គាត់អាចនិយាយបានទេប៉ុន្តែគាត់អាចធ្វើតំណាក់តំណងជាមួយឪពុកគាត់ដោយសារមានម៉ាស៊ីនរិះគួរក្បាលម៉ាស៊ីននឹងអាចដឹងបានថាគាត់ចង់និយាយអីគិតអីប្រាថ្នាអីអញ្ចឹងឪពុកគាត់ណាពេលណាពួកគាត់ចាស់ហើយគាត់មានជំងឺខ្សោយបេះដូងទៀតចាបងគាត់ខ្សោយបេះដូងតែគាត់លើកូនគាត់ស្នើសុំគាត់ថា yes បានកូនប៉ានឹងទៅរត់ម៉ារ៉ាតុងជាមួយកូនលើកទី1លើកទី2គាត់សួរប៉ាគាត់ទៀតប៉ាចង់ទៅរត់ម៉ារ៉ាតុងជាមួយកូនទៀតអត់
ឪពុកនឹងឆ្លើយលើកទី2ឆ្លើយថាម៉េចអ្នកអរគ្នាសាក់ទីមក Yes again ម្ដងទៀតចា៎បានតូនប៉ានឹងទៅជាមួយកូនគាត់រត់ម៉ារ៉ាតុងលើកទី1លើកទី2ទៅជាមួយគ្នាលើកទី3រីកក៏សួរឪពុកគាត់ទៀតប៉ាឥឡូវប៉ាចង់ធ្វើ Iron Man ណាប៉ាចង់ធ្វើបរិសុទ្ធខ្លាំងជាមួយខ្ញុំហ៎ប៉ាគាត់ថា Yes ហើយអ្នកអរគ្នាដឹងថា Iron Man ហ្នឹងមកទេIron Man នឹងគឺគាត់ត្រូវការចូលរួមហែលទឹក4គីឡូធាក់កង់180គីឡូរត់42គីឡូអពុកគាត់នឹងគាត់គឺទៅជាមួយគ្នាកន្លែងនឹងហើយដែលធ្វើឲ្យសហរដ្ឋអាមេរិកក៏ក្រាកឆ្លាក់រូបរបស់គាត់នឹងឯងគាត់បង្ហាញនូវគំរូភាពអពុករបស់គាត់ទៅមានអ្នកដែលគេសរសេរសម្បត្តិទៅអពុកគាត់ថាលោកដឹងហ៎ពេលដែលលោកមានកូនមានជំងឺពិការចលនាខួរក្បាលប៉ុន្តែលោកបានចិញ្ចឹមកូនរបស់លោកល្អខ្លាំងវាសាជាងខ្ញុំទៀតលោកបានធ្វើឲ្យខ្ញុំហូរទឹកភ្នែកទំនាក់ទំនងនៃសេចក្តីស្រឡាញ់រវាងឪពុកនិងកូនរបស់អ្នកបានប៉ះទឹកចិត្តនិងបេះដូងរបស់ខ្ញុំមែនតើក្នុងភាពជាឪពុករបស់ខ្ញុំខ្ញុំនឹងធ្វើការកែប្រែក្នុងការប្រព្រឹត្តក្នុងការចិញ្ចឹមនិងអប់រំកូនរបស់ខ្ញុំដូចជាលោកអប់រំកូនរបស់លោកទោះបីគាត់អត់មានសល់រាងកាយមួយដែលខ្លាំងរឹងមាំប៉ុន្តែគាត់មានចិត្តគំនិតឆន្ទៈសុបិនគោលដៅក្តីប៉ងប្រាថ្នាបញ្ញាគឺគាត់នៅមានចាអញ្ចឹងបងបងឃើញផ្ោះតាងហ៎បងខ្ញុំអត់ចេះតែនិយាយលេងទេខ្ញុំបរិຫານបងនេះគឺជាផ្ោះតាំងចាបងចាសូមប៉ែកខេណឌីបដិសេធសួរមួយសំណួរទៅកាន់ប៉ែកខេណឌីស្រោបវិញមិនអោយលឹះមួយនាទីសូមអញ្ជើញចាអរគុណច្រើនបងអញ្ចឹងដល់វេនអូនម្ដងណាបងណាអញ្ជើញអរគុណចាអញ្ជើញបងខ្ញុំឆ្ងល់ហើយមិញខ្ញុំលើកពីរឿងរិចវិញណាចាគាត់មានជំងឺខ្សោយចលនាខួរក្បាលហើយប៉ុន្តែគាត់អាចinspire គេហៅថាអំណរជំរុញទឹកចិត្តមនុស្សទូទាំងសហរដ្ឋអាមេរិករហូតមកដល់ខ្ញុំមើលរឿងហ្នឹងហើយខ្ញុំស្រក់ទឹកភ្នែកហ៎បងទូទាំងពិភពលោកគាត់អាច inspire គេបានទូទាំងពិភពលោកហ្នឹងអញ្ចឹងបងចាត់ទុកគាត់ថាជាមនុស្សដែលធ្វើការខ្សោយដែរឬក៏មិនបងចាសូមបងជួយបកស្រាយចាសូមអរគុណចាចំពោះនិកមិញចាគាត់ខ្សោយបែបរាងកាយឬក៏គាត់មានគេហៅថាមានប្រព័ន្ធអីមួយវាស់វែងជួយគូក្បាលគាត់ប៉ុន្តែខ្ញុំចង់ប្រាប់ថាបច្ចុប្បន្ននៅលើពិភពលោកហ្នឹងគេអត់បានយន់និកហ្នឹងគ្រប់គ្រងពិភពលោកទេចាសូមមេត្តាទានជ្រាបដោយសារគេត្រូវការថ្នាក់ដឹកនាំដែលមានកាយសម្បទាមាំមួនចាមានសុខភាពល្អមានបញ្ញាស្មារតីចាមានបញ្ញាស្មារតីភ្លឺថ្លាមានធម្មពលមានឆន្ទៈពីព្រោះថាយើងជាអ្នកដឹកនាំយើងអាចធ្វើឲ្យមនុស្សដែលគេមានសុខភាពល្អហើយគេរឹងមាំគេឆ្លាតជាងយើងហើយយើងចង់ទៅដឹកគេទេគេអត់ព្រមទេយើងមិនមែនជាគំរូដឹកនាំដ៏ល្អទេទទួលស្គាល់ខ្ញុំមិនវាយប្រហារគាត់ប៉ុន្តែគាត់ល្អផ្នែកគាត់តែមិនមែនគាត់ជាគំរូលំដាប់ពិភពលោកទេចាអញ្ចឹងបើតាមដែលខ្ញុំដឹងប្រធានាធិបតីលើពិភពលោកយ៉ាងហោចណាស់សំបីតែដូណាត្រាំដែលគាត់គ្រាន់តែប៉ះកូវីដតិចគឺគាត់មានផ្លូវចិត្តរឹងមាំដើម្បីជំនះជំងឺតែម្ដងដោយសារតែបើគាត់បាត់សុខភាពគាត់នឹងបាត់តំណែងគាត់នឹងបាត់អ្វីៗគ្រប់យ៉ាងនៅលើពិភពលោកអញ្ចឹងដូណាត្រាំគឺខ្វល់ខ្វាយគឺជំនះឧបសគ្គផ្លូវចិត្តតែម្ដងដើម្បីជំនះឲ្យឈ្នះកូវីដចាអញ្ចឹងចង់មកប្រាប់វិញថាមានតែសុខភាពល្អចាបើយើងធ្វើការខ្លាំងបញ្ញាយើងខ្លាំងស្មារតីយើងខ្លាំងដឹកនាំមនុស្សបានច្រើនហើយជាគំរូផ្នែកសុខភាពផ្លូវចិត្តផ្លូវកាយផ្លូវអារម្មណ៍យុទ្ធសាស្ត្រផែនការយើងធ្វើឲ្យក៏ជោគជ័យដែរដោយសារមនុស្សយើងគឺមាន energy មកពីក្នុងអញ្ចឹងតាំងពីព្រឹកមកចាថ្នាក់ដឹកនាំទាំងអស់ជជែកដេញដោលគឺផ្ដោតជាប់មកជាមួយនឹងសុខភាពនិងភាពខ្លាំងទើបយើងខ្លាំងបានចាអញ្ចឹងនៅក្នុងនេះទៀតនៅក្នុងថ្នាក់ដឹកនាំក្រុមហ៊ុនមួយចាយើងខ្លាំងយើងជាអ្នកគ្រប់គ្រងយើងត្រូវការបញ្ញាស្មារតីមួយថ្ងៃមួយថ្ងៃចាយើងហាត់ប្រានដើម្បីអីដើម្បី release stress ដើម្បីបង្កើនបញ្ញាដើម្បីបង្កើនផ្លូវអារម្មណ៍ស្រស់ថ្លាដើម្បីធ្វើឲ្យរាងកាយយើងស្រស់ថ្លាល្អយើងចូលទៅក្រុមហ៊ុនយើងជួយលើកទឹកចិត្តបុគ្គលិកពូជាជាងជាថ្នាក់ដឹកនាំយើងមិនអាចឲ្យបុគ្គលិកមកលើកទឹកចិត្តយើងបានទេហើយយើងក៏មិនអាចទៅផ្ទះសង្ឃឹមថាប្តីយើងលួងយើងប្រពន្ធយើងលៀងលួងដែរចាអញ្ចឹងការហាត់ប្រាណគឺជាបន្ធូរភាពតានតឹងផ្នែកផ្លូវអារម្មណ៍ផ្លូវ stress ពីព្រោះថាថ្នាក់ដឹកនាំជួបបញ្ហាច្រើនអញ្ចឹងកត្តាសុខភាពគឺជាមែនចំបងបើមានសុខភាពមានអ្វីៗគ្រប់យ៉ាងបូករំបូកជាមួយនឹងកត្តាការប្រឹងប្រែងការខិតខំបញ្ញាស្មារតីនិងការរៀនសូត្រឥតឈប់ឈរជាមនុស្សដែលវិជ្ជមានគឺជាថ្នាក់ដឹកនាំដ៏គំរូមានទាំងសុខភាពមានទាំងចំណេះមានទាំងជំនាញមានទាំងការគិតវិជ្ជមានមានទាំងក្តីស្រឡាញ់ចំពោះបុគ្គលិក
សួរថាបើអារម្មណ៍យើងអត់ល្អឈឺគេអញ្ញឹមគេជំរាបសួរលោកអគ្គនាយកយូវ៉ាលីតែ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 យើងទៅដឹកនាំយ៉ាងម៉េចនិបត្តិរោគយ៉ាងម៉េចខ្ញុំនៅតែប្រកាន់គោលការណ៍ថាសុខភាពល្អចាអនាគតរវរុងរឿងស្រស់ថ្លាបរិយាកាសសពបែបយ៉ាងល្អសុខភាពគឺជាទ្រព្យសុខភាពគឺជាអ្វីអ្វីបើមានសុខភាពយើងបង្កើតអ្វីអ្វីបានទ្រព្យនឹងទ្រឹស្ដីប្រពុតថាដោយសារគំនិតរបស់យើងយើងបង្កើតពិភពលោកបានតោះតែយើងមានសុខភាពដែរបើស្លាប់ទៅបានហើយបង្កើតអីទៀតចាទទួលស្គាល់ថាយើងរស់បានយូរដោយលោកតាគាត់មានប្រជជន72តែគាត់ប្រឹងរៀនប្រឹងរស់ដើម្បីជួយសង្គមជាតិយើងដោយសារសុខភាពគាត់ល្អគាត់នៅបានយូរចាសូមអរគុណចាសូមអរគុណសូមបងជួយបកស្រាយទៅលើវេទិកាទាំងមូលព្រឹកមិញឡើងលើកជំទាវរដ្ឋមន្ត្រីលោកជំទាវឯកឧត្តមទាំងអស់ហ្នឹងគាត់បកស្រាយមានចំណុចណាដែលគាត់ថាសុខភាពអត់ល្អរាងកាយមិនមាំមួនហើយយើងនឹងអាចកសាងខ្លួនឯងឲ្យមានទម្លាប់ធ្វើការខ្លាំងខ្លាពួកខ្ញុំស្ដាប់មកប្រឹកខ្ញុំអត់លើកពាក្យហ្នឹងខែលោកខ្ញុំស្ដាប់ខ្ញុំច្រឡំចាសូមបងអញ្ជើញបកស្រាយអរគុណចាអរគុណច្រើនបងបងចូលចិត្តសួរឲ្យឲ្យបន្ទុកមកខាងខ្ញុំម៉ែចាអរគុណសម្រាប់សំណួរនេះបងនិយាយតាក់ទងទៅនឹងសុខភាពប៉ុន្តែបងបានលើកឡើងតែសុខភាពរាងកាយខ្ញុំចង់ជជែកថា2សុខភាពគឺសុខភាពរាងកាយទី1ទី2គឺសុខភាពចិត្តសតិហ្នឹងណាចិត្តសតិចាអញ្ចឹងខ្ញុំចង់និយាយពីសុខភាពផ្លូវចិត្តដូចខ្ញុំលើកយករីកមិញហ្នឹងអញ្ចឹងគាត់មានសុខភាពផ្លូវចិត្តល្អខ្លាំងមែនតើធ្វើត្បិតតែសុខភាពផ្លូវកាយគាត់ល្អប៉ុន្តែសុខភាពផ្លូវចិត្តរបស់គាត់ 100% អំពីឪពុករបស់គាត់ចិញ្ចឹមគាត់ធ្វើឲ្យគាត់មានសុខភាពផ្លូវចិត្តរឹងមាំដែលប្រសើរជាងមនុស្សមួយចំនួនមានកាយរឹងមាំតែចិត្តទន់ខ្សោយចាបងអញ្ចឹងហើយបានជាកន្លែងហ្នឹងខ្ញុំចង់និយាយថារីកគាត់មានចិត្តរឹងមាំខ្លាំងណាស់ចាហើយដោយបងលើកឡើងថាអ្នកដែលមានសុខភាពអត់ល្អមិនមែនជាគំរូភាពជាអ្នកដឹកនាំបងកន្លែងចំណុចនេះយើងអត់បានជជែកគ្នាតាក់ទងនឹងភាពជាអ្នកដឹកនាំទេយើងគ្រាន់តែជជែកគ្នាតាក់ទងនឹងមនុស្សខ្លាំងគឺធ្វើការខ្លាំងមនុស្សខ្សោយគឺធ្វើការខ្សោយយើងអត់មាននិយាយតាក់ទងអ្នកដឹកនាំលំដាប់ថ្នាក់ពិភពលោកអីទេប្រធានបទយើងណាចាអញ្ចឹងបានខ្ញុំនិយាយអំពីរីកហ្នឹងគឺខ្ញុំទទួលស្គាល់គាត់មានផ្នែកសុខភាពផ្លូវចិត្តល្អឥតខ្ចោះខ្លាំងមែនតើចាអញ្ចឹងហើយបានជាគាត់អាចធ្វើឲ្យមានពិភពលោកទាំងមូលមានការរំភើបចាហើយខ្ញុំលើកយករឿងទី2របស់ហុកគីចាគាត់គឺជាសាស្ត្រាចារ្យខាងរូបវិទ្យាគាត់ជាបិតាខាងរូបវិទ្យានេះគាត់កើតជំងឺមួយតាមពិតទៅគាត់ជាមនុស្សធម្មតាមិនដំបងណាគាត់មានសុខភាពរាងកាយចិត្តបញ្ញាស្មារតីធម្មតាហើយគាត់ជាអ្នកស្រាវជ្រាវម្នាក់ទៀតអញ្ចឹងគាត់ត្រូវបានគេជ្រើសរើសធ្វើជាអ្នកគ្រប់គ្រងនៅក្នុងការងារស្រាវជ្រាវហើយជាបិតាខាងរូបវិទ្យាគេទទួលស្គាល់ចាអញ្ចឹងដល់ពេលថ្ងៃមួយគាត់មានសុខភាពតាក់ទងទៅនឹងគាត់ថាគាត់មានបញ្ហាណាជំងឺក្រិនសរសៃឈាមតែបន្ទាប់ពីគាត់មានជំងឺនឹងហើយដែលគេថាព្យាបាលមិនបានប៉ុន្តែគាត់នៅសល់អីនៅសល់ផ្លូវចិត្តគាត់ខ្លាំងគាត់នៅតែធ្វើការងារគាត់បន្តដដែលនៅក្នុងវិស័យវិទ្យាសាស្ត្ររូបវិទ្យារបស់គាត់នឹងដដែលហើយនឹងការស្រាវជ្រាវចាអញ្ចឹងខ្ញុំចង់បញ្ជាក់បងនេះផុសតាំងទី2ចាចាអញ្ចឹងគាត់នៅតែខ្លាំងផ្នែកគំនិតធ្វើត្បិតតែរាងកាយគាត់មិនខ្លាំងប៉ុន្តែដូចខ្ញុំទៅបញ្ជាក់អញ្ចឹងថាគាត់ខ្សោយរាងកាយប៉ុន្តែចិត្តគំនិតគាត់ខ្លាំងអស់ចារឹងមាំអស់ចាអញ្ចឹងហើយបានគាត់នៅតែបន្តធ្វើការងាររបស់គាត់ហើយបើសិនជាតិចទៀតខ្ញុំនឹងបង្ហាញមនុស្សម្នាក់ទៀតឲ្យបងមើលឃើញទៀតណាឥឡូវនេះខ្ញុំសូមបង្ហាញតែ2សិនដោយសារចិត្តអស់ម៉ៅចាអញ្ចឹងខ្ញុំនឹងបង្ហាញម្នាក់ទៀតតិចទៀតគាត់ក៏ជាមនុស្សខ្សោយដែរតែគាត់ធ្វើការខ្លាំងដូចគ្នាចាអរគុណបងចាសូមបេក្ខនារីបដិសេធសួរមួយសំណួរចុងក្រោយទៅកាន់បេក្ខនារីស្របមិនឲ្យលើសមួយនាទីសូមអញ្ជើញចាអរគុណចាបងខ្ញុំមើលឃើញនៅក្នុងបទពិសោធន៍ជីវិតរបស់ខ្ញុំណាបងចាអ្នកខ្លះគាត់រៀនទៅដល់ PhD គេហៅថ្នាក់កម្រិតដល់បណ្ឌិតអ្នកខ្លះទៅអនុបណ្ឌិតរៀនបានខ្ពង់ខ្ពស់មែនតើគេហៅថាជំនាញគាត់ល្អខ្លាំងដោយបងលើកឡើងខាងខ្លាំងចំណេះដឹងគាត់ខ្លាំងប៉ុន្តែចរិតគាត់អន់ចរិតគាត់ខ្សោយអញ្ចឹងបងចាត់ទុកថាគាត់នឹងជាចម្ពោះមនុស្សប្រភេទមិនដែរបងអរគុណច្រើនណាបងចាសសូមជួយបកស្រាយបង
ចាចំពោះខ្ញុំនាងខ្ញុំសូមឆ្លើយចំពោះអតចរិតដែលគាត់រៀនបានខ្ពស់ចាហើយគាត់ធ្វើការខ្សោយវាជាបាផ្នែកតូចមួយនៅក្នុងនឹងទេចាជាទូទៅមនុស្សយើងតាំងពីតូចរហូតដល់ធំយើងតែងតែធ្វើខុសធ្វើត្រូវអភិវឌ្ឍអភិវឌ្ឍមួយថ្ងៃទៅមួយថ្ងៃអភិវឌ្ឍអត់ឈប់ឈរចាអញ្ចឹងកត្តាដែលគាត់ពីមុនមកគាត់ធ្វើឆ្គងឆ្គងឬក៏ខុសនឹងមិនមែនកំណត់វាសនាថាគាត់ជាមនុស្សមិនអាចដឹកនាំគេបានទេអាចពេលវេលាពីគាត់រៀនចប់គាត់ខ្សែគប់មិត្តភ័ក្តិមិនល្អគាត់អត់មានការបណ្ដុះបណ្ដាលត្រឹមត្រូវពីផ្នែកណាមួយពីថ្នាក់ដឹកនាំគាត់នៅជាមនុស្សអញ្ចឹងប៉ុន្តែគាត់មានរាងកាយល្អចាគាត់អាចគាត់មានរាងកាយល្អគាត់រៀនបានខ្ពស់គាត់ពីមុនអតីតកាលជាអន់ជាអ្នកអន់ចរិតតែគាត់អាចខ្លាយជាអ្នកដឹកនាំល្អណាស់តួយ៉ាងមានថកែត្រីសានមុនមួយខ្ញុំអត់ហ៊ានបញ្ចេញឈ្មោះគាត់ពីមុនមកគឺគាត់ជាក្មេងជាអនាធិបតីចៅគក់ជុកខឹងញៀនប៉ុន្តែរហូតដល់សប្តាហ៍ថ្ងៃគាត់ខ្លាយទៅជានាយកក្រុមហ៊ុនចាយចាយត្រីសានមុននៅស្រុកខ្មែរហើយគាត់ជួយកុមារកំព្រាបានច្រើនដោយសារគាត់ខ្សែគប់ខុសប៉ុន្តែមិនមែនកំណត់វាសនាថាគាត់ឆែបគប់ខុសនៅពេលដែលគាត់ភ្ញាក់ខ្លួនគាត់កែខ្លួនគាត់រៀនហើយគាត់សុខភាពល្អបញ្ញាគាត់ក៏មានអីក៏មានគាត់កែខ្លួនមកខ្លាំងជាងយើងធម្មតាដែលអត់ធ្លាប់ខូចទៀតចាអញ្ចឹងកាយសម្បទាចំណេះដែលគាត់មានមិញបងថាគាត់រៀនដល់ Master ហើយចាវាគ្រាន់តែជាការឆែបគប់ឬកឹតខុសឬក៏គាត់អត់ទាន់ដើរផ្លូវត្រូវចាខ្វះការអត់ទាញខ្វះការអភិវឌ្ឍបន្ថែមអញ្ចឹងវាជាកំណត់ត្រឹមតែពាក្យបងនិយាយឲ្យចាញ់ពីនឹងទៅបើគាត់មកគាត់អាចស្ដាប់សិក្ខាសាលាគេល្អគាត់អាចទៅអភិវឌ្ឍគាត់អាចទៅធ្វើអីល្អទាំងសុខភាពគាត់ល្អហើយហើយគាត់ឆ្លាតទៀតគាត់រៀនដល់បណ្ឌិតទៀតអញ្ចឹងគាត់ជោគជ័យណាជោគជ័យឥតគណនីបានន័យថា unlimited ចាអញ្ចឹងខ្ញុំនៅតែប្រកាន់ថាសុខភាពល្អចារៀនបានតិចក្តោយក្តោយទោះគាត់មានអំណោយផលពីធម្មជាតិថាគាត់សុខភាពល្អគាត់រៀនបានខ្ពស់ជាថ្នាក់ដឹកនាំទៀតនៅតែគ្រប់ត្រួតថាគាត់មានឱកាសជោគជ័យទោះបីជាអតីតកាលគាត់យ៉ាងណាគឺជាអតីតកាលតែគាត់ផ្ដោតគាត់កែខ្លួនគាត់ខំតួយ៉ាងដូចជានិកអគ្គនាយកក្រុមហ៊ុនសាល់ម៉ុនដែលខ្ញុំអត់បញ្ចេញឈ្មោះហ្នឹងគាត់មានហាងហើយគាត់ចាយគ្រាន់តែផ្សារម៉ាក្រូ2លានដុល្លារក្នុងមួយឆ្នាំអញ្ចឹងលើសពីយើងអត់ដែរខុសអត់ដែរខូចអត់ដែរអីទៀតអញ្ចឹងគាត់ថាឆ្អែតអីរឿងគ្រឿងញៀនគ្រឿងអីគាត់សារភាពគាត់ពួកមាក់គ្រូសាខ្ញុំអញ្ចឹងគឺគាត់ជោគជ័យមែនតែនចាអតីតកាលគឺជាអតីតកាលមិនអាចកំណត់បច្ចុប្បន្នកាលរបស់មនុស្សបានទេអញ្ចឹងដោយសារគាត់អីដោយសារគាត់សុខភាពល្អលើបើគាត់ញៀនឬក៏គាត់ធ្វើអត់កើតឬគាត់មានបញ្ហាអីគាត់ធ្វើកើតទេអត់ទេដោយសារកាយសម្បទាគាត់ល្អគាត់ជំនះផ្ដាច់គ្រឿងញៀនគាត់ជំនះយកចំណោះគាត់មកសិក្សាគាត់ចូលវត្តស្រោចទឹកគាត់ចូលវត្តសាងផ្លោះបួស3ខែហើយគាត់កាយខ្លួនបច្ចុប្បន្នគាត់ខ្លាចជាអគ្គនាយកគំរូមួយតែល្អលើសពីខ្ញុំទៅទៀតល្អលើសពីគ្រូសាខ្ញុំទៀតតែយើងអត់ដែរធ្វើអីខុសហ្នឹងគឺយើងល្អនៅមានកម្រិតនៅពេលដែលគាត់ចង់កាយខ្លួនអញ្ចឹងគាត់នៅតែមានឱកាសធ្វើការខ្លាំងមានបញ្ញាខ្លាំងជាងមនុស្សសុខភាពខ្សោយជាងចាអរគុណចាវគ្គសួរឆ្លើយត្រូវបានបញ្ចប់ជាបន្តឈានចូលដល់វគ្គទី3គឺជាវគ្គសរុបខ្លឹមសារមានរយៈពេលម្នាក់3នាទីសូមអញ្ជើញបេក្ខនារីបដិសេធឡើងសរុបខ្លឹមសារបដិសេធវិធានបទមនុស្សខ្លាំងគឺធ្វើការខ្លាំងមនុស្សខ្សោយគឺធ្វើការខ្សោយរយៈពេល3នាទីសូមអញ្ជើញអរគុណច្រើនសម្រាប់ខ្ញុំនៅតែបដិសេធចាខ្ញុំអត់ស្របទេចាហើយមិនមែនដោយសារតែខ្ញុំកាន់វិធានបទនឹងទេខ្ញុំអត់ស្របតាំងពីផ្ទះមកដាច់អាហង្ការដោយសារតែការស្រាវជ្រាវរបស់ខ្ញុំនឹងចាអញ្ចឹងដូចខ្ញុំនិយាយចឹងមិនមែនមានន័យថាមនុស្សខ្លាំងធ្វើការខ្លាំងទេបើគាត់ខ្លាំងដោយបងលើកឡើងខ្លាំងតរៀងកាយខ្លាំងតបរិញ្ញាខ្លាំងតខាង PhD ខាងបណ្ឌិតអនុបណ្ឌិតប៉ុន្តែគេហៅ PMA ណាអាអេរយោបត្តិវិជ្ជមានគាត់ខ្សោយគាត់មិនអាចទៅធ្វើការខ្លាំងបានទេគ្មានអ្នកណាចង់ដើរតាមអ្នកដែលមានចរិតអន់ទេបើសិនជាបងចង់ដើរតាមអ្នកចរិតអន់ដែរអត់អត់ទេប្រកាសជាអត់មែនទេបងប្អូនគ្នាចាខ្លាំងផ្នែករាងកាយខ្លាំងផ្នែកសញ្ញាបត្រតាក់ទងទៅនឹងចំណេះដឹងឬក៏ជំនាញប៉ុន្តែបើសិនជាយើងអន់ចរិតយើងប្រកាសទៅជាអន់ហើយធ្វើការអត់អាចមានគេមកដើរតាមយើងឬក៏អាចឲ្យយើងនឹងប្រមូលគេមកคลายទៅជាអ្នករួមការងារឲ្យខ្លាំងក្លាបានទេចាអញ្ចឹងខ្ញុំបដិសេធតែម្ដងចាហើយខ្ញុំមើលឃើញចំណុចទី2ខ្ញុំគិតថាមនុស្សធម្មតាក៏អាចធ្វើការខ្លាំងបានដែរមិនចាំបាច់តល់តែគាត់ខ្លាំងទេដូចខ្ញុំឃើញបងសម្បត្តិជាក់ស្ដែងនៅទីនេះគាត់រៀនបានត្រឹមថ្នាក់ទី6ទេប៉ុន្តែហេតុដូចបានឥឡូវគាត់ធ្វើការខ្លាំងម៉ែចាអញ្ចឹងសួរថាគាត់មានបរិញ្ញាមានបណ្ឌិតមានអីអត់មានផងហ្នឹងចាប៉ុន្តែ
ហើយគាត់ជាមនុស្សសាមញ្ញមែនតើខ្ញុំឃើញអាគុណសម្បត្តិខាងក្នុងរបស់គាត់ណាការអត្តចរិតសាមញ្ញមែនតើប៉ុន្តែគាត់ប្រមូលសិតតអ្នកខ្លាំងខ្លាំងមកធ្វើការងារជាមួយអញ្ចឹងរឿងអីដែលគាត់មិនអាចធ្វើការងារខ្លាំងបានបើគាត់ប្រមូលអ្នកខ្លាំងខ្លាំងមកអស់ហើយចាដល់ឥឡូវហ្នឹងគាត់ប្រឹងគាត់ខំប្រម៉ែប្រមូលទាំងអស់ឲ្យតអ្នកខ្លាំងគាត់ប្រមូលមកអញ្ចឹងសួរថាខាងក្នុងគាត់ហ្នឹងជាមនុស្សខ្លាំងរហូតដល់មានអំណួតខ្ញុំឃើញអ្នកខ្លះរៀនបានកាន់តែខ្លាំងអាភាពខ្លាំងនោះអត់ប្រើវាទៅជាដើមទុនដែលល្អคลายទៅជាធ្វើឲ្យខ្លួនឯងធ្លាក់ចូលទៅបាក់ទៅអំណួតចាអញ្ចឹងអត់ប្រើភាពខ្លាំងនាំផ្លូវវិជ្ជមានប្រើភាពខ្លាំងឲ្យคลายទៅជាអវិជ្ជមានចាហើយខ្ញុំមើលឃើញអ្នកដែលមានរាងកាយទុនខ្សោយប៉ុន្តែចិត្តខ្លាំងខ្ញុំឃើញនេះខ្ញុំលើកយកអ្នកទី3មកគាត់នេះគាត់ទំឈ្នះឆេមពៀនអាមេរិកGot Talent ជាម្ចាស់ឆេមពៀនហើយសួរថាគាត់ខ្សោយអីបងស្រីថាបើខ្វាក់មើលអត់ឃើញគាត់ខ្វាក់ចាហើយគាត់មានជំងឺ Autism ទៀតតែគាត់បានខ្លាយទៅជាម្ចាស់ពានអាមេរិកាំងគេហៅ American Got Talent នៅក្នុងឆ្នាំ2019ចាអញ្ចឹងខ្ញុំមើលឃើញថាយើងមិនអាចវាយតម្លៃមនុស្សគ្រាន់តែសម្បកក្រៅឃើញគ្នាទុនខ្សោយរាងកាយថាគ្នាមិនអាចធ្វើការខ្លាំងទេហើយក៏មិនអាចវាយតម្លៃថាមនុស្សដែលមានរាងកាយខ្លាំងនោះធ្វើការខ្លាំងដែរចាអរគុណចាសូមអរគុណសូមអញ្ជើញបេក្ខនារីគាំទ្រឡើងសរុបខ្លឹមសារគាំទ្រប្រធានបទមនុស្សខ្លាំងគឺធ្វើការខ្លាំងមនុស្សខ្សោយគឺធ្វើការខ្សោយរយៈពេល3នាទីសូមអញ្ជើញចាសូមអរគុណចាខ្ញុំសូមគាំទ្រប្រធានបទមនុស្សខ្លាំងធ្វើការខ្លាំងមនុស្សខ្សោយធ្វើការខ្សោយចាដោយសារថាពាក្យថាខ្លាំងចេញមកពីអីចាពាក្យថាខ្លាំងគឺមនុស្សខ្លាំងទីមួយមនុស្សនឹងគឺមានកាយសម្បទារមមួនរួចទៅហើយពីកំណើតចាកត្តាធម្មជាតិគាត់កើតមកសញ្ញតិគាត់សុខភាពគាត់ទោះបីជាគាត់នៅស្រែសុំទៅហូបក្តាមខ្ចងក៏គាត់ខ្លាំងដែរអ្នកខ្លះកើតមកគឺមានកលៀនល្អថ្លើមល្អកាពះល្អពីធម្មជាតិតែម្ដងចឹងគាត់មានកត្តាភាពខ្លាំងទៅហើយគាត់គឺជាមនុស្សខ្លាំងហើយគាត់ធ្វើការខ្លាំងយងទៅលើហេតុផលអីគាត់ធ្វើការខ្លាំងបានន័យថាមនុស្សខ្លាំងធ្វើការធ្វើការតាក់ទងជាមួយសតិអារម្មណ៍ធ្វើការតាក់ទងជាមួយនឹងសុខភាពធ្វើការតាក់ទងជាមួយគិតចាបើធ្វើការជាកម្មករសំណងគាត់ខ្លាំងតតគាត់មានសុខភាពណាស់បានគាត់ទៅលើកម្មករសំណងបានអត់មានអ្នកណាមួយប្រើកម្មករសំណងដែលដើរអត់ចង់រួចតេតេតេចានឹងផ្នែកសំណងចាផ្នែកជាអ្នកដឹកនាំវិញចាផ្នែកជាអ្នកដឹកនាំសុខភាពដើរតួសំខាន់មនុស្សខ្លាំងគេចង់និយាយថាពេលសម្ភារបុគ្គលិកសម្ភារថ្នាក់ដឹកនាំត្រូវការមានកាយសម្បទារឹងមាំចារហូតដល់ក្រុមហ៊ុនខ្លះគេឲ្យធ្វើតេស្តឈាមទៀតស្ថាប័នធនាគារអេសលីដាចាធ្វើតេស្តឈាមមើលមេរោគគេបារម្ភថាមកនឹងជុំការកងត្រា2ឆ្នាំស្រាប់តែបានតែ1ឆ្នាំអីគាត់មហារីកទៅបាត់ទៅចុះការវិនិយោគទៅជាយ៉ាងណាអញ្ចឹងកត្តាសុខភាពគឺមនុស្សខ្លាំងចាហើយធ្វើការខ្លាំងនឹងគឺមនុស្សមានសតិបញ្ញាចាមានស្មារតីមានការចេះដឹងមានការគិតវិជ្ជមានគឺមានក្តីស្រឡាញ់គឺមានការតស៊ូតលេចមកលើការតស៊ូវិញគឺមិនន័យថាធ្វើការអត់គិតមកគិតលទ្ធផលភាពឧស្សាហ៍ព្យាយាមវិញធ្វើមិនត្រូវធ្វើតទៅត្រូវធ្វើម្ដងហើយម្ដងទៀតគឺគាត់មានភាពអំណត់ណាស់ហើយមនុស្សដែលគ្មានសុខភាពអំណត់មិនកើតបងអុយចុកចកេះចុករយប្រគាត់ជាមិនអាចបង្ហាបំកើតថាបងហើយការងារនឹងបានទេចាសម្រាប់ថ្នាក់ដឹកនាំគឺជាមនុស្សធ្វើការដែលគ្មានពេលវេលាទេចាគឺផ្ដោតលើលទ្ធផលចាគឺជាមនុស្សដែលមានការទទួលខុសត្រូវខ្ពស់អញ្ចឹងសុខភាពគឺខ្ញុំសម្ដៅថាគាត់ខ្លាំងចាហើយនឹងធ្វើការខ្លាំងខ្ញុំសម្ដៅទៅលើចំណេះបញ្ញាសតិស្មារតីនិងការគ្រប់គ្រងផ្លូវអារម្មណ៍ផ្លូវចិត្តចាអញ្ចឹងមួយទៀតហើយខ្ញុំចង់ខ្ញុំស្របដែរថាមនុស្សខ្សោយគឺធ្វើការខ្សោយចានៅពេលដែលយើងខ្សោយតើយើងទៅរៀនបានទេតើយើងចងចាំបានល្អទេតើយើងអាយឃ្យូបានល្អទេសូម្បីតែគេណាត់ទៅសម្ភាសបងបងណាដែលទទួលយកបុគ្គលិកដើរអត់ចង់រួចតើមានឱកាសដឹកនាំគេទេចាបុគ្គលិកធម្មតាគេនៅរឿងគេហៅថាជ្រើសរើសលំអិតលំអន់ផងចូលលមុំទៅថ្នាក់ដឹកនាំលមុំតែកសាងយ៉ាងម៉េចយ៉ាងម៉េចអញ្ចឹងគេសុខភាពខ្សោយគេមិនយកនឹងក្នុងចិត្តអ្នករើសហ្នឹងកត់យ៉ាងម៉េចចាអភ័យទោសផងចាក្នុងមិនរើសហ្នឹងគឺដោយសារតើគាត់អត់អាចរំពឹងគាត់មកដឹកនាំក្រុមហ៊ុនបានទេដោយសារគាត់ខ្សោយហើយគាត់ធ្វើការខ្លាំងយ៉ាងម៉េចអញ្ចឹងខ្ញុំនៅតែគាំទ្រថាអ្នកខ្លាំងធ្វើការខ្លាំងអ្នកខ្សោយធ្វើការខ្សោយផ្អែកលើសុខភាពចាផ្អែកលើសុខភាពថ្ងៃនេះម៉ោងនេះពេលនេះបើយើងគ្មានសុខភាពបើយើងមិនមានកម្លាំងបញ្ញាស្មារតីទេយើងក៏អាចឈរខ្ញុំក៏អាចឈរនៅលើអង្គវេទិកានេះហើយលោកពូអ្នកមីងជាគណៈកម្មការក៏មិនអាចមកអង្គុយក៏ថាគាត់សុខភាពល្អចា៎Thank you.
ូមបេក្ខនារីលើកចាប់ដៃគ្នាឡើងដើម្បីបង្ហាញពីនិមិត្តរូបនៃការប្រកួតប្រជែងគ្នាដើម្បីការរីកចម្រើននិងមិត្តភាពសម្រាប់ជាតិយើងសូមអបអរសាទរវេទិកាប្រកួតកំណត់ដើម្បីពង្រីកគតិបណ្ឌិតភាពជាដឹកនាំឆ្នាំ2020ចា៎អ្នកដឹកមីអាចសម្រាប់បានដើម្បីទទួលបានគតិបណ្ឌិតកាន់តែល្អអស្ចារ្យសូមអានសិភើភាពជាអ្នកមានកម្ពូលសិភើសម្រាប់មនុស្សគ្រប់គ្នានិងគ្រប់គ្រួសារ